បាទជាការពិតណាស់បើយើងនិយាយអំពីស្ពៃក្រញ៉ាញ់វាគឺជាបន្លែមួយប្រភេទដែលគេនិយមយកមកធ្វើជាម្ហូបអាហារហើយអាហារប្រភេទនេះជាអាហារដ៏ល្អមួយប្រភេទដែលរាងកាយរបស់យើងត្រូវការពីព្រោះតែស្ពៃក្រញ៉ាញ់សម្បូរទៅដោយវីតាមីនជាច្រើនប្រភេទស្ពៃក្រញ៉ាញ់មានគុណសម្បត្តិជាច្រើនមុខសម្រាប់សុខភាពរួមមានដូចជា1ស្ពៃក្រញ៉ាញ់មានតួនាទីជួយពង្រឹងសុខភាពឆ្អឹងស្ពៃក្រញ៉ាញ់មានផ្ទុកទៅដោយវីតាមីន K ដ៏ចាំបាច់សម្រាប់សុខភាពឆ្អឹងឲ្យរឹងមាំផងដែរវីតាមីននេះជួយជំរុញការស្រូបយកនៅជាតិកាល់ស្យូមនិងទប់ស្កាត់ការបញ្ចេញជាតិរ៉ែល្អតាមរយៈទឹកនោមលើពីនេះទៅទៀតកង្វះនៃវីតាមីន K បង្កើតហានិភ័យនៃជំងឺពុកឆ្អឹងគួរឲ្យព្រួយបារម្ភ2ស្ពៃក្រញ៉ាញ់អាចជួយទប់ស្កាត់ជំងឺខ្វះក្របឈាមក្រហមជំងឺខ្វះក្របឈាមក្រហមគឺកើតឡើងដោយសារតែបញ្ហានៃកង្វះជាតិដែកនៅក្នុងរាងកាយស្ពៃក្រញ៉ាញ់ជាប្រភពដ៏ប្រសើរនៃជាតិដែកដូច្នេះវាជាបន្លែមួយប្រភេទដែលមានប្រសិទ្ធភាពជួយបង្កើននៅការផលិតក្របឈាមក្រហមដែលដឹកនាំអុកស៊ីសែនទៅគ្រប់កោសិកានៃសារពាង្គកាយរបស់យើង3ស្ពៃក្រញ៉ាញ់ជួយគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមប្រសិនបើអ្នកមានជំងឺទឹកនោមផ្អែមអ្នកគួរតែពិចារណាទទួលទានស្ពៃក្រញ៉ាញ់ឲ្យបានច្រើននោះក៏ព្រោះតែជាបន្លែប្រភេទនេះវាផ្ទុកសម្បូរទៅដោយជាតិសរសៃដែលជួយគ្រប់គ្រងកម្រិតត្រឹមត្រូវនៃជាតិស្ករនៅក្នុងឈាម4ស្ពៃក្រញ៉ាញ់ល្អសម្រាប់សុខភាពបេះដូងមនុស្សភាគច្រើនបានដឹងហើយថាជាតិសរសៃមាននៅប្រសិទ្ធភាពជួយកាត់បន្ថយកម្រិតនៃកូលេស្តេរ៉ុលមិនល្អក៏ដូចជាហានិភ័យនៃជំងឺបេះដូងនិងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលក្រៅពីជាតិសរសៃហើយនោះស្ពៃក្រញ៉ាញ់ក៏មានផ្ទុកនៅជាតិប៉ូតាស្យូមផងដែរជាតិរ៉ែបានជួយក្នុងការកាត់បន្ថយសម្ពាធឈាមនិងដើរតួនាទីចាំបាច់នៅក្នុងការរក្សាភាពរឹងមាំនៃសាច់ដុំក៏ដូចជាឆ្អឹងផងដែរ5ស្ពៃក្រញ៉ាញ់ប្រយុទ្ធប្រឆាំងទៅនឹងកោសិកាមហារីកស្ពៃក្រញ៉ាញ់មានផ្ទុកសម្បូរទៅដោយសារធាតុប្រយុទ្ធប្រឆាំងទៅនឹងជំងឺមហារីកលើពីនេះទៅទៀតបន្លែស្ពៃនេះក៏ជាប្រភពដ៏ប្រសើរនៃសារធាតុប្រឆាំងទៅនឹងការរលាកក្នុងរាងកាយដែលផ្សារភ្ជាប់ទៅនឹងជំងឺមហារីកអ្នកជំនាញជាច្រើននិយាយថាការដែលទទួលទានស្ពៃក្រញ៉ាញ់អាចជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកពោះវៀនធំមហារីកសូដន់មហារីកក្រពេញអូវែមហារីកក្រពេញប្រូស្តាសនិងមហារីកផ្លោកនោមជាដើមបាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនៅចំណេះដឹងថ្មីថ្មីល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយក្រោយទៀតដូច្នេះប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តនៅ Channel Health Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីល្អល្អជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាសូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Health Inform ទាំងអស់ជាទីមេត្រីសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃស្ពៃក្រញ៉ាញ់មកចែកជូនបងប្អូនស្ដាប់និងបានដឹងថាតើស្ពៃក្រញ៉ាញ់មួយមុខនេះមាននៅអត្ថប្រយោជន៍ច្រើនបែបណាដល់សុខភាពរាងកាយរបស់យើង។